សួស្តីអ្នកគ្នាមុននឹងយើងចូលតាមរឿងហ្នឹងអ្នកគ្នាសូមចុច like វីដេអូខ្ញុំម្នាក់មួយផងណាបងបងទាំងអស់គ្នាជាអញ្ចឹងមុននឹងយើងចូលទៅដល់ក្នុងតាមរឿងសូមចុច subscribe មួយហើយនឹងចុចសញ្ញាកណ្ដឹងហើយនឹងសូម like ម្នាក់មួយផងណាបងប្អូនទាំងអស់គ្នាស៊ីអញ្ចឹងរឿងហ្នឹងគឺកូនកូនចិនស្បែកខ្មៅនៅទាំងគ្នាចេះមើលទៅដឹងឯចាហើយឈ្មោះរីណាអ្នកគ្នាចាឈ្មោះរីណាហើយតើឥឡូវយើងមកមើលការតាមដានរបស់នាងទាំងគ្នាហើយថ្ងៃហ្នឹងគឺថានាងធ្វើការបើកឡានទៅតែថាទៅទិញអីញ៉ាំអីចឹងណាអ្នកទាំងគ្នាចាហើយចូលមកដល់គឺកន្លែងនេះគេឈ្មោះថា Rima អ្នកគ្នាចាហើយគឺថាជិះតិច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 ហ្នឹងឯងអ្នកគ្នាចាសំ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 ហើយក៏ឈប់មកទីហ្នឹងអញ្ចឹងណាហើយក៏ចាញ់មកដើម្បីទៅចុះក្នុងហាងចឹងអ្នកគ្នាចាហើយអញ្ចឹងគេមានអ្នកលក់តាមគេហ្នឹងឯងចាអ្នកគ្នាជាboba drink ហើយអានេះឈ្មោះទៅតាមគេ cake មានលក់ cake មានលក់អានេះគេអ្នកគេចាអូអានេះគេលក់ kebab ហើយមកអានេះវិញគេលក់បែបជាប្រភេទសាច់អាំងអញ្ចឹងណាគ្នាអូសាច់អាំងនេះឈ្ងុយសាហាវស្អីអូហូយសុទ្ធតែប្រុសស្អាតនេះអ្នកគ្នាចាគេមានឈ្មោះគេអញ្ចឹងណាអ្នកគ្នាចាហើយនេះគឺជាភាពមួយផងដែរហើយនេះអ្នកគ្នាចាបងនេះឈ្មោះសៀនយូគីហើយឈ្មោះហ្នឹងខ្ញុំមិនដាក់ឲ្យទេឈ្មោះប្រុសហត់យូគីតើឥឡូវយើងមកតាមដាននៅបន្តទៀតចាហើយមានកន្លែង skate កន្លែងអីហ្នឹងឯងហើយក៏ទូរស័ព្ទយើងក៏បានចូលទិញអីញ៉ាំហើយហើយក៏សូមចេញដំណើរទៅវិញចឹងណាហើយក៏ចង់មកអួយអូនេះមានលក់នំគីបាប់ទៀតអូលមកខ្លាំងមែនតើចេហើយអ៊ុហើយអ៊ីអ្នកនេះគឺជាម៉ាក់របស់យូយូគីអ្នកខ្ញុំចាំអ៊ីហ្នឹងក៏ឈ្មោះសាសាហ្នឹងឯងអ៊ីសាយើងហ្នឹងតែមុខក្មេងសាហាវអាយុ50ហើយមុខក្មេងសាហាវមីកាចាស់នេះអូឥឡូវយើងថាដល់ម៉ោងគឺម៉ោង10ហើយហើយយើងក៏ដើររកមើលអាហារតិចបន្តួចចឹងណាព្រោះយើងទិញបានខ្លះហើយហើយនេះបន្ទប់ទឹកចឹងឯងអ្នកអូលាឡំគ្នាសាហាវទាំងប្រគុណអាចផងកន្លែងបាញ់នំអីផងអូនគ្រប់ម៉ាក់គ្រប់មកតែម្ដងមានកន្លែងកាសែតរឿងរឿងនិទានអញ្ចឹងអ្នកគ្នាចាមានកន្លែង ABA ទូការ៉េមទូព្រៀងទូអីគ្រប់ម៉ាក់គ្រប់មកតែម្ដងចាតែលើទូស្រីយើងធ្វើការទៅកន្លែងនោះគេដើម្បីយើងទៅធ្វើជាថ្ងៃថ្ងៃនេះគេហ្នឹងអឺជីខុសផ្លូវតែខ្វល់ទៅទូស្រីយើងដែលខ្វល់តាឥឡូវយើងធ្វើការជីផ្លូវក្រោយទៅលើលើពេញនឹងឯអ្នកគ្នាចាអូយរីណាយើងហ្នឹងមិនគ្នាចាកូនចិនស្បែកខ្មៅចាមើលការបែងគេទៅអ៊ុយញាក់សាហាវគាត់ស្បែកគ្នាខ្មៅហ្នឹងចាបែកភ័យរឿង skin គ្នាហ្នឹងទៅចាស្បែកគ្នាខ្មៅក៏គ្នាបារម្ភដែរចាឥឡូវគេថាចូលទៅទិញសំដីគេនេះហើយអ្នកគ្នាOK អ្នកគ្នាហើយតួស្រីយើងហ្នឹងគឺថាក៏ធ្វើការទៅទិញអីអញ្ចឹងណាអ្នកគ្នាចាំនៅនឹងគឺថាមាននំគ្រប់ប្រភេទចឹងអូនំនេះតកឈូសហើយអ៊ីនឹងលក់ចេក banana សូកូឡា sauce ហើយអានេះមានស្អីគេណាគ្រប់ម៉ាកគ្រប់ម៉ូតែម្ដងចឹងអូយពូនេះចាក់នំអីគេវៃនំទៀតហ្នឹងពូសុំសួរអូនំ pancake យើងហ្នឹងតែបានអានច្បាស់ចាអុយនេះជប៉ុនខ្ញុំអត់ចេះអានទេចាឥឡូវយើងអានមួយឈីងសួងកោវអីគេ yaki soba អីគេ yaki soba ពេអាហ្នឹងស្អី chicken អីណាពូពូឯងបកដៃជិះជ្រុះដៃបាត់អីយ៉ាប្រស្អាតលក់អីគេហ្នឹងប្រស្អាតអើយលក់សិតតពោតប្រស្អាតអាំងពោតមែនមកជួយគេបងអុយអូគីអេអូគីអូប៉ាអូគីហើយចាប់ពូឈ្មោះគេដែរពូអុយឈ្មោះកូថូពូគីអើយឈ្មោះដូចអាចអត់ស្អាតសោះមកកញ្ចាស់អុយហើយនេះគេលក់អីហ្នឹងប្រហិតមែនអូប្រហិតអូយប្រស្អាតយើងនេះឈ្មោះណូណូអុយណូរ៉ូណូអាចអីទេហត់ណាទូស្រីក៏បានទិញពោតយកមកញ៉ាំអីចឹងនេះជីស៊ីហើយហើយក៏បានទៅកន្លែងធ្វើការងារចឹងទៅអ្នកទាំងអស់គ្នាចាOK ឥឡូវគឺថាទូស្រីយើងក៏បានជិះកង់ទៅកន្លែងធ្វើការងារអ្នកគ្នាចាកន្លែងការងារទូស្រីហ្នឹងមានអីក្រៅពីប្រមូលផលិតផលហ្នឹងឯងចាតែក៏មើលស្បែកអ្នកប្រើតោះហើយ ជួយឲ្យ like ខ្ញុំម្នាក់មួយហើយខំស្រាយចង់ងាប់អីពេលវេលាធ្វើកិច្ចការផ្ទះក៏ខ្ញុំអត់ធ្វើដែរថ្ងៃអាទិត្យហ្នឹងតែបានធ្វើនេះគេផ្ទះនេះ Oh my god បើថាសិស្សមែនចេះមួយថ្ងៃវល់ល្ងាចមានធ្វើបានតិចចាហើយលើគឺថាទូស្រីហ្នឹងក៏បានរកកន្លែងប្រម៉ូទលេហ្នឹងនៅណាទេវ៉ៃអូហូច្រឡំតែមុនគេទៅប្រម៉ូទលេហ្នឹងគឺថាគេហត់ចោលហ្នឹងកន្លែងទូស្រីធ្វើការងារចឹងហ្នឹងចឹងឥឡូវគេធ្វើការទៅប្រម៉ូទលេគេសិនចាគេចាយលោតកង់បាក់លោតចុយម៉ែហ៎អឺធ្វើការដើរទៅឯតាទៅប្រម៉ូទលេអឺពូពួកឯងឈ្មោះអីដែរអាខ្ពើមលោកឈ្មោះគេសុទ្ធតែ office អូអាខ្ពើមហ่าមុខដូចឌីហ่าមើលមើលអ្នកផ្សេងទៀតមើលគេធ្វើការងារហឹមកប៉ិកប៉ោចខ្ញុំមកលើអញ live វិញចាំមើលសួស្តីឥឡូវនេះកន្លែងបើក live ណាអូនេះនេះOK អ្នកគ្នាចឹងយើងធ្វើការអង្គុយតិចទៅហើយបងបងទាំងអស់គ្នាដែលគាត់ចង់បានឆាត់នៅពេលថ្ងៃបងបងអាចក្រមងតាមអូនរីណាណាបងបងចាសាច់កណាត់ឆាត់ល្អល្អខ្លាំងមែនតែនបងគ្រាន់តែខ្យល់បកភ្លាមគឺបាក់តែម្ដងបងបងចាផលិតផលនេះខ្ញុំគឺល្អខ្លាំងមែនតែនបងបងដែលគាត់ចង់បានអាចកម្មងតាម DD Player បានណាបងហើយបងបងជួយ Subscribe កាកា Gaming យើងមួយផងណាបងបងតាឲ្យខ្ញុំមានឆោតល្បីបងឯងមើលសូមអាន comment ទៅមើលអឺមអូនឯងកូនចិនតែស្បែកខ្មៅម៉េះដៀលអញមែនហេសួរចាប់ទស្សនភាពបន្តណាបងប្អូនទាំងគ្នាចា